ជំងឺសំខាន់ដែលកើតលើជ្រូកសាច់ជំងឺសំខាន់ដែលកើតលើជ្រូកសាច់រួមមានមួយជំងឺសាម៉ូណេឡូសជំងឺសាម៉ូណេឡូសនេះកើតលើជ្រូកគ្រប់វ័យជាពិសេសកូនជ្រូកដែលក្រោយពេលប្តេចដោះការកើតនេះបណ្ដាលមកពីការផ្លាស់ប្តូរអាកាសធាតុការផ្លាស់ប្តូរចំណីរោគសញ្ញារោគសញ្ញាទី1ធ្វើឲ្យជ្រូករាកមានពណ៌លឿង រៀបមានគ្រុំក្លិនស្អុយធុំក្លិនឆ្អាបរៀបមានលាយស្បោមានលាយឈាមចុងក្រោយធ្វើឲ្យសัตว์ដួលដេកនៅកន្លែងដោយខ្វះជាតិទឹកច្រើនការព្យាបាលជាទូទៅគេព្យាបាលភាគច្រើនទៅលើពពួកថ្នាំអំពីដីស្លោនអង្រោផ្លុកសាស៊ីនក្នុងនោះមានត្រូវការបូកពួកថ្នាំបញ្ចុះកម្ដៅផងដែរក្នុងករណីបើសិនជាសัตว์មានកម្ដៅខ្ពស់ ប្រភេទថ្នាំព្យាបាលអំពីដីស្លោនយើងព្យាបាលក្នុងកម្រិត 10 គីឡូមេសេសេយើងធ្វើការព្យាបាលមួយថ្ងៃ 2 ដងរយៈពេលព្យាបាលរយៈពេល 3 ទៅ 5 ថ្ងៃរីឯអង្រោផ្លុកសាស៊ីនក៏យើងធ្វើការព្យាបាលអញ្ចឹងដែរក្នុងកម្រិតកន្លះ 0.5 មានតែកន្លះ cc ក្នុង 10 គីឡូក្រាមយើងព្យាបាលមួយថ្ងៃម្ដង រយៈពេល 3 ទៅ 5 ថ្ងៃដូចគ្នាផងដែរជំងឺសាទឹកជំងឺនេះកើតលើជ្រូកគ្រប់វ័យប៉ុន្តែសង្កត់ធ្ងន់ខ្លាំងទៅលើជ្រូកវ័យក្មេង 2 15 ទៅដល់ 50 គីឡូក្រាមកើតជាញឹកញាប់ខ្លាំងជាងគេការកើតនេះបណ្ដាលពីអាកាសធាតុត្រជាក់ឬជាពិសេសនៅចុងរដូវភ្លៀងខ្យល់ខ្លាំងធ្វើឲ្យផ្ទុះជំងឺនេះឡើងរោគសញ្ញា រោគសញ្ញាជំងឺនេះធ្វើឲ្យសัตว์ដកដង្ហើមពិបាកដង្ហើមញាប់ដង្ហក់ហត់ពេលខ្លាំងស្ថានភាពសัตว์អង្គុយដកដង្ហើមដោយសัตว์ឆ្កែសัตว์អាចងាប់បាននឹងពេលស្ទះដង្ហើមឬក៏រីកហើមសួតការព្យាបាលការព្យាបាលយើងព្យាបាលលើថ្នាំមាន 3 ប្រភេទទី 1 យើងប្រើអុកស៊ីតេត្រាទី 2 យើងប្រើប៉ងត្រឹប ក្នុងនោះក៏យើងប្រើពពួកថ្នាំបញ្ចុះកម្ដៅផងដែរអុកស៊ីតេត្រាយើងប្រើកម្រិត 10 គីឡូមេសេសេព្យាបាលពី3ទៅ5ថ្ងៃប៉ងត្រឹបយើងព្យាបាល1cc 20គីឡូក្រាមយើងព្យាបាលពីមួយថ្ងៃម្ដងពី3ទៅ5ថ្ងៃផងដែរជំងឺពេះនេះកើតលើសัตว์គ្រប់វ័យប៉ុន្តែជាពិសេសកើត ធ្ងន់ធ្ងរដែលធ្វើឲ្យងាប់ស្ទើរតែ100%នៅលើជ្រូកកំពុងបើកដោះបាទជំងឺនេះបណ្ដាលមកពីការថែទាំมันបានត្រឹមត្រូវនិងមានអនាម័យល្អជាពិសេសពេលផ្លាស់ប្តូរអាកាសធាតុបាទរោគសញ្ញាជំងឺពេះរោគសញ្ញាដំបូងសត្វក្តៅខ្លួនខ្លាំងមានហីទឹកភ្នែកមានភ្នែកឡើងស្ពុលមានពណ៌ស្វាយនៅតាមទំពក់ភ្នែក មានអាចឌៀនអាចមានពណ៌ក្រមៅក្របរោគសញ្ញាខ្លាំងតាក់ទងនឹងសៃប្រសាទដើរទាញទាញនំនំចុងក្រោយមានចេញពណ៌ស្វាយនៅតាមគល់កពោះនិងផ្លូវផងដែរការព្យាបាលជំងឺនេះគ្មានថ្នាំព្យាបាលទេព្រោះវាបង្កដោយពពួកវៃរុសយើងមានតែវ៉ាក់សាំងការពារ ការចាក់វ៉ាក់សាំងការពារពេលជ្រូកទើបនឹងប្រដាច់ដោះម្ដងនឹង2ខែទៅ3ខែម្ដងទៀតជាការស្រេចជំងឺដែលកើតលើជ្រូកសាច់ដែលខ្ញុំបានបង្ហាញទាំងរោគសញ្ញាទាំងការប្រើប្រាស់ថ្នាំនៅពេលនេះសូមចប់តែប៉ុណ្ណេះសូមអរគុណ